បាទអ្នកត្រាសូមជម្រាបសួរបងប្អូនជនជាតិទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍សង្គ្រោះជាតិតាមប្រព័ន្ធអ៊ីនធឺណិតលោកអ្នកនាងជាទីមេត្រីបន្ទាប់ពីមានការតវ៉ាពីបងប្អូនប្រជាពលរដ្ឋនិងមានការអន្តរាគមន៍ពីប្រធានគណៈបក្សសង្គ្រោះជាតិអញ្ញាធិបបានសម្រេចរုပ်គម្រោងវិកំតិចប្រជានិងឈូបំផ្លាញវត្តខ្ទើស្ថិតនៅក្នុងសង្កាត់ព្រែកលៀបខណ្ឌឫស្សីកែវរាជធានីភ្នំពេញហើយកាលពីថ្ងៃទី24ខែវិច្ឆិកានេះយោងតាមសេចក្តីជូនដំណឹងរបស់ទីស្តីការគណៈរដ្ឋមន្ត្រីចុះហត្ថលេខាដោយលោកខឹមរុស៊ីដាជារដ្ឋលេខាធិការបានសម្រេចលុបចោលសូជឺណូរបស់ខ្លួនកាលពីឆ្នាំ2012ដែលបានប្រគល់ទីតាំងវត្តពោធិព្រឹក្សហៅវត្តខ្ទើនេះទៅឲ្យក្រុមហ៊ុនអេងកាំង Development Corporation ធ្វើការកសាងមជ្ឈមណ្ឌលពាណិជ្ជកម្មការសម្រេចបែបនេះធ្វើឡើងបន្ទាប់ពីប្រជាពលរដ្ឋប្រមាណជា 1,000 នាក់កាលពីថ្ងៃសៅរ៍ទី22ខែវិច្ឆិកាឆ្នាំ2013នេះបាននាំគ្នាតវ៉ាគណៈដែលក្រុមហ៊ុនខាងលើកំពុងប្រើគ្រឿងចាក់ឈូកកំទេចបច្ឆានិងទីអារាមវត្តពោធិព្រឹក្សហៅវត្តខ្ទើក្នុងការតវ៉ាប្រជាពលរដ្ឋបានដុតកំទេចគ្រឿងចាក់របស់ក្រុមហ៊ុនមួយគ្រឿងព្រមទាំងដុតបំផ្លាញសម្ភារៈមួយចំនួនទៀតផងដែរនេះក្នុងឱកាសនោះដែរប្រជាពលរដ្ឋបានអំពាវនាវភ្លាមៗស្វែងរកអន្តរាគមន៍ពីលោកប្រធានសមរង្ស៊ីខណៈដែលលោកកំពុងជួបប្រជាពលរដ្ឋក្នុងខេត្តកំពង់ចាមនៅថ្ងៃអាទិត្យទី24លោកប្រធានសមរង្ស៊ីបានដឹកនាំក្រុមការងាររបស់លោកចុះទៅទីតាំងវត្តពោធិព្រឹក្សហើយបានជួបសំណេះសំណាលជាមួយនឹងប្រជាពលរដ្ឋនិងបានបដិញ្ញាចិត្តទប់ស្កាត់សកម្មភាពរបស់ក្រុមហ៊ុនឲ្យបានជាបន្ទាន់ក្រោយមកទើបមានសេចក្តីជូនដំណឹងរបស់ទីស្តីការគណៈរដ្ឋមន្ត្រីដោយរក្សាទីតាំងវត្តនោះនៅដដែលព័ត៌មានប្រចាំថ្ងៃដែលលោកអ្នកនាងបានតាមដានទស្សនាអំបញ្ញមិញនេះចប់តែប៉ុណ្ណេះខ្ញុំបាទនឹងសហការីសូមអរគុណសូមជម្រាបលា